ដំណឹងបន្ទាន់សូមមានការប្រុងប្រយ័ត្នចាប់ពីថ្ងៃទី22ដល់ថ្ងៃទី28ខែមីធូដានឹងមានភ្លៀងលេីងឡំដោយផ្គររន្ទះខ្យល់កន្ត្រាក់ហើយជាពិសេសនោះអាកាសធាតុនឹងប្រែច្រើនក្ដៅកាលពីថ្ងៃទី15ដល់ថ្ងៃទី21 ក្រសួងថនធានទឹកនិងអូតូនិយមរាជធានីភ្នំពេញបានបញ្ជាក់ឲ្យកម្ពុជានឹងមានភ្លៀងលេីលំដោយផ្គររន្ទះខ្ចោរកន្ត្រាក់ឥឡូវនេះក្រសួងថនធានទឹកនិងអូតូនិយមក៏បានផ្ដល់នូវព័ត៌មានជាបន្តបន្ទាប់តកតងទៅនឹងភ្លៀងផ្គររន្ទះខ្ចោរកន្ត្រាក់ហើយជាពិសេសគឺមានអាកាសធាតុក្តៅដូច្នេះសូមបងប្អូនមានការប្រុងប្រយ័ត្នរាជធានីភ្នំពេញក្រសួងថនធានទឹកនិងអូតូនិយមបានបញ្ជាក់ ចាប់ពីថ្ងៃទី22ដល់ថ្ងៃទី28ខែមិថុនាឆ្នាំ2022ខាងមុខនឹងមានភ្លៀងធ្លាក់ពិតិចទៅច្រើនលេីឡំនឹងបាតុភូតខ្យល់កន្ត្រាក់ហើយអាកាសធាតុក៏ក្តៅដែរបើយោងតាមសេចក្តីជូនដំណឹងស្ដីអំពីការព្យាករអាកាសធាតុចាប់ពីថ្ងៃទី22ដល់ថ្ងៃទី28ខែមិថុនាឆ្នាំ2022បានឲ្យដឹងថា ព្រះរាជាណាចក្រកម្ពុជាទទួលរងអតិពលពីច្រឡងនៃប្រព័ន្ធសម្ពាធទាបដែលអុសបានឡាយនៅលើភ ieck ខាងជើងប្រទេសថៃប្រទេសឡាវនិងប្រទេសវៀតណាមជាមួយនឹងខ្យល់មូសុងនេះរដីបក់ក្នុងល្បឿន២ម/ចំទៅបាងគោកក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ជាក់ថាស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់វិលទំនាបកណ្ដាលមានសីតុណ្ហភាពអបបរមាមានពី24 ដល់26អង្សាសេនិងសិតានហៈភិបអតិបរមាមានពី35ដល់37អង្សាសេនឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីតិចតើបង្គួរជាមួយគ្នានោះបណ្ដាផ្នែកខ្លះនៃខេត្តនិងរាជធានីអាចមានភ្លៀងធ្លាក់ច្រើនដោយអនលើលាយលំតើដោយផ្ការន្ទះនិងខ្យល់កន្ត្រាក់ដោយឡែកបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបអេសាន សាតានហៈភិបអបបរមាមានពី23ដល់25អង្សាសេនិងសាតានហៈភិបអតិបរមាមានពី34ដល់36អង្សាសេនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីតិចទៅមធ្យមនិងមានលេីឡំទៅដោយផ្កោរន្ទះនិងខ្យល់កន្ត្រាក់ដោយអន្លើដោយឡែកតំមន់មាត់សមត់សាតានហៈភិបអបបរមាមានពី24ដល់26អង្សាសេនិងសាតានហៈភិប អតិបរមាមានពី34ដល់36អង្សាទេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពិតិ្តទៅបងគួលាយឡំដោយផ្ការន្ទះនិងខ្យល់កន្ត្រាក់ព្រមទាំងរលកសមុទ្រក្នុងកម្រិតមជ្ឈំបើលោកលោកស្រីរៀងកញ្ញាជាទីមេត្រីនេះគឺជាសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមរបស់ប្រទេសកម្ពុជាបានបញ្ជាក់ថានឹងមានភ្លៀងធ្លាក់លាយឡំដោយផ្ការន្ទះខ្យល់កន្ត្រាក់ហើយសំខាន់នោះគឺអាកាសធាតុក្តៅ ដូចនេះសូមអរលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រជាពលរដ្ឋទាំងអស់មានការប្រុងប្រយ័ត្ននិងត្រៀមលក្ខណៈសម្បត្តិទាំងអស់គ្នាក្នុងការទប់ទល់ជាមួយនឹងស្ថានភាពខកក ontract ភ្លៀងរន្ទះផ្គរជាពិសេសនិងអាការសៀតក្ដៅអរគុណប្រិយមិត្តក្នុងការតាមដានស្ដាប់នៅព័ត៌មានថ្មីថ្មីពី Channel យើងខ្ញុំសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនៅក្នុងដៃរបស់โลกនេះ